ខ្ញុំចាប់បានហ្នឹងហើយមិនចាប់ទេខ្ញុំឡើងហើយឡើងមកផ្លូវទៅកោរេសមានជួយច្បាស់គេដែរឡើងទេឥឡូវឯងទៅខ្ញុំទៅណាទៅស្បាត់ជឿរបស់ហ្នឹងបងឯងទៅណាទៅទីដែរទីដែរទី5ឡើងមកហើយបានយក5តោនមួយទៅកន្លែងអត់ទៅខាត់អាញាណែបានរបស់កោរេសមានអត់ទេអូនណាខនបានដាក់បោះព្រមមកខោប្រភេទយានណាគេផ្លៅដែរ120,000ខ្ញុំដឹងហើយនៅផ្លាឡើងអត់ស្ដាប់ទៀតផ្លាអាចថា200,000មកបានផ្លា100,000ណែមុនទៅជិះផ្លាមួយផ្លាក្រុងស្ដាប់អឺក៏ធឿន100,000ខ្ញុំដាក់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 ខ្ញុំថា20,000ថា30,000ទៀតថាបានរបស់ទៀតខ្ញុំអាចចង់យកទៅបាត់ទៀតថាប្រមាណរបស់យកមកណាឡើងឡើងមកតែពើទៅយកថាវាបងទៅវាបងចាក់ដល់មកទៅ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 ចាំយកផាមកផាឡើងហើយបងបាន200,000តូចបងទៅលំមកពូខ្ញុំគេតែអាមទៀតហ្នឹងហ៎ថ្ងៃនេះចូលនេះហូចដល់ពេលគៀនមកតោះពូអត់មានខំទៀតហើយទៀតឲ្យចាត់ឡើងមកបានណានេះតាពូរៀបចាំឯកសារពេញហ៎ទៅមកទៅមកទេណាណាណាបានទេទៅវិញទៅទៅទៅជិះតាយហើយមិនខំបងពូតឡើងអត់ស្មានទេហើយ